អាលោកអោយវិទហើយថ្លៃមួយគីមបានពេត5តែទៅ5មើលណាមួយគីមគូយន្តកន្ត្រៃដឹកឈើចំនួន2គ្រឿងត្រូវបានបញ្ជាដល់លេខវិញភ្លាមៗបន្ទាប់ពីមន្ត្រីផ្នែកនិងមន្ត្រីសង្កាត់រដ្ឋបាលព្រៃឈើរវៀងចាប់ឃាត់បានមួយសន្ទុះក្រោយមកខេត្តព្រះវិហារករណីគូយន្តកន្ត្រៃដឹកឈើចំនួន2គ្រឿងត្រូវបានកម្លាំងមន្ត្រីផ្នែកនិងកម្លាំងមន្ត្រីសង្កាត់រដ្ឋបាលព្រៃឈើរវៀងចាប់ឃាត់មិនបានមួយម៉ោងផងត្រូវបានលោកសុំស៊ីវថានាយផ្នែករដ្ឋបាលព្រៃឈើរវៀងបញ្ជាឲ្យមន្ត្រីរបស់ខ្លួនដោះលែងវិញក្រោយហេតុផលថាប្រជាពលរដ្ឋដឹកឈើធ្វើផ្ទះមិនមែនជាករណីជួញដូរនោះទេហេតុការណ៍នេះបានកើតឡើងនៅថ្ងៃទី30ខែសីហាឆ្នាំ2024វេលាម៉ោង 10:24 នាទីនៅត្រង់ចំណុចបោះសៀមភូមិថ្នកែងឃុំរងរឿងស្រុករវៀងខេត្តព្រះវិហារបើយោងតាមប្រភព2អ្នកដែលបានឃើញហេតុការណ៍ផ្ទាល់បានបញ្ជាក់ថាពិតជាមានមន្ត្រីផ្នែករដ្ឋបាលព្រៃឈើនិងមន្ត្រីសង្កាត់រដ្ឋបាលព្រៃឈើរវៀងបានសហការគ្នាចាប់ឃាត់គូយន្តកន្ត្រៃដឹកឈើខាងលើនោះពិតប្រាកដមែនហើយនឹងបានបញ្ជាឲ្យតែកងគូយន្តកន្ត្រៃដឹកឈើទាំងពីរគ្រឿងនោះបើកបរដោយខ្លួនឯងយកទៅទុកនៅស្នាក់ការផ្នែករដ្ឋបាលព្រៃឈើរវៀងតែដោយម្ចាស់គូយន្តកន្ត្រៃទាំងពីរនោះបានសូមអង្វរហើយនិយាយថាបើទៅច្បាស់ជាមិនបានចេញមកវិញនោះទេសូមសម្រួលត្រង់នេះហើយតែកម្លាំងមន្ត្រីផ្នែកនិងសង្កាត់បាននិយាយថាបើចង់និយាយអ្វីទៅនិយាយជាមួយមេទៅប៉ុន្តែប្រហែលជាមួយម៉ោងក្រោយមកសារព័ត៌មានយើងបានឃើញថាកម្លាំងមន្ត្រីជំនាញបានដោះលែងគូយន្តកន្ត្រៃដឹកឈើទាំងពីរនោះវិញដោយប្រាប់សារព័ត៌មានយើងថាមេបានបញ្ជាឲ្យដោះលែងជុំវិញការដោះលែងគូយន្តកន្ត្រៃដឹកឈើខាងលើលោកសុំស៊ីវថានាយផ្នែករដ្ឋបាលព្រៃឈើរវៀងខេត្តព្រះវិហារបានចេញសេចក្តីបំភ្លឺដែលមានខ្លឹមសារថាសូមគោរពជូនសាធារណជនឲ្យបានជ្រាបថានៅថ្ងៃសុក្រ12រោចខែស្រាបឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី30ខែសីហាឆ្នាំ2024វេលាម៉ោង 22:24 នាទីកម្លាំងមន្ត្រីរដ្ឋបាលព្រៃឈើនៃផ្នែករដ្ឋបាលព្រៃឈើរវៀងបានចុះប្រតិបត្តិការបង្ក្រាបបទល្មើសព្រៃឈើនិងសត្វព្រៃនៅចំណុចបោះសៀមភូមិថ្នកែងឃុំរងរឿងស្រុករវៀងខេត្តព្រះវិហារនៅទីតាំងខាងលើបានជួបប្រទះនឹងគូយន្តកន្ត្រៃចំនួន2គ្រឿងកំពុងដឹកជញ្ជូនផលអនុផលព្រៃឈើឈើអាជ្រុងនៅចំពោះមុខមន្ត្រីអ្នកបើកបរគូយន្តបានឆ្លើយបំភ្លឺថាគាត់ដឹកឈើនេះចេញពីភូមិស្រែធ្នងឃុំរមណីស្រុករវៀងយកទៅភូមិស្រែធំឃុំរងរឿងស្រុករវៀងខេត្តព្រះវិហារដើម្បីសាងសង់ផ្ទះសម្រាប់រស់នៅដោយពិនិត្យថាការដឹកជញ្ជូនផលអនុផលព្រៃឈើលើសម្រាប់តម្រូវការប្រើប្រាស់ក្នុងមូលដ្ឋានមិនមែនជាលក្ខណៈបម្រើការលក់ដូរឬធ្វើជំនួញយើងក៏បានណែនាំដល់ប្រជាពលរដ្ឋទាំងនោះត្រូវមានលិខិតបញ្ជាក់ពីអាជ្ញាធរមូលដ្ឋាននិងមន្ត្រីជំនាញដែលពាក់ព័ន្ធបើមានការដឹកជញ្ជូនលើកក្រោយៗទៀតដើម្បីជៀសវាងជន់ឆ្លៀតឱកាសបន្លំបន្ទាប់មកយើងក៏អនុញ្ញាតឲ្យគូយន្តទាំងពីរគ្រឿងនោះដើម្បីបន្តដំណើរទៅគោលដៅចំណែកឯម្ចាស់គូយន្តដឹកឈើខាងលើបានឆ្លើយប្រាប់សារព័ត៌មានយើងថាលោកដឹកយកទៅលក់ដោយ1ម៉ែត្រគីបតម្លៃ850,000 រៀលជុំវិញបញ្ហាខាងលើសារព័ត៌មានយើងសូមមិនវិនិច្ឆ័យខុសត្រូវនោះទេទុកទួលនាទីជូនសាធារណជនពិចារណាតាមការគួរចោះ